សូមអរគុណទស្សនិកជនទាំងអស់រីករាយជាមួយតារាចម្រៀងរបស់យើងដូចតទៅBye.
ើនចាអរគុណមែនតើនៅសំឡេងស្នើទៀតដែរអរគុណស្នាមអរគុណស្នាមញញឹមក៏សូមអនុញ្ញាតគោរពជម្រាបសួរម្ដងទៀតអរគុណចាចង់សួរដល់ហើយហេតុអីប្រហែលគាត់តែមានវេដងស្មោះមួយនឹងមួយអត់បានណោះបានអត់ថាម៉េចហេតុអីបានអត់អឺហេតុអីបានខ្ជិលប៉ុន្តែស្រីស្រីចង់ឲ្យមានវេដងស្មោះមួយនឹងមួយក៏មានច្រើនពេកអូខេអរគុណចារីករាយស្ដាប់នាងខ្ញុំពិបត្តិទៀតមួយណាក៏ដូចមួយណាឥឡូវសុំសវេអីហត់នឿយហីអរគុណចាចាអរគុណដែលស្នាមញញឹមអរគុណដែលស្នើទៀតដែរចាជម្រាបសួរអូចាជម្រាបសួរចាចារ្យាចាអូយញ៉ាំម៉េអូថ្ងៃនេះក៏ថាញ៉ាំម៉េតែចឹងពិធីការនេះមានដល់ទៅ3ចាលោកអាយសូមជួបចឹងទៅហូតទៅលោកអរទេបងអរទេអូស្អាតម៉េចារ្យាអូនចារ្យាចាស្អាតមែនតែនច្រៀងក៏ព្រោះទៀតអូស្លាញ់បាត់មិញបាត់ដំបងគេហ៎ចាបងមួយណាក៏ដូចមួយណាមួយណាដូចមួយណាដែរមែនហ្នឹងប្រផុសដូចតែគ្នាហ្នឹងមែនដូចតែបងហ្នឹងមែនហ្នឹងគាត់តែស្មោះថៃហើយគាត់តែស្មោះទៅវិថៃអូយស្ទើរម៉ែអីមិនអត់ឈឺឯងហើយគាត់តែស្មោះនឹងលោករីគីទៅដាល់ហ៎ដល់ឡើងបដាល់រិញហ៎
តាំងពីថ្ងៃហ្នឹងរហូតតាំងពីសម័យរហូតដល់ថ្ងៃហ្នឹង6កំភ្លៀងពិតអូយប្រវៃស្រីអូយម៉ងជួយអូនផងថ្ងៃមើលក៏ចាក់វាយអូនបងហ៊ានទៅហ្នឹងគេវាយបងដែរចាចាអោជាប់ចាំរហូតទៅនោះអត់ទេអូខេចាចាសុខសប្បាយទេបងសុខសប្បាយបងចាំបងទាំងបីអឺមើលប្រហែលបាត់មិញ2បាត់មានអកកហើយអូនអត់តិចតួមិនដឹងតែបើអត់តិចតួចាយើងមានសុស៊ីអាឡូរ៉ាចាឫជាតិក្រូចចាអូក្រូចបងក៏ឆ្មាណាជួយចាចាអត់មានឫជាតិក្រូចខ្លុកចាអូនបើខ្លួនឯងមកខ្លាចមែនទេមិញញ៉ាំស្វាកញ្ញារូលីនយកតែគៀបឃ្លីអីមូលញ៉ាំបងអឲ្យញ៉ាំហ៎ចាអូនញ៉ាំម្លេះនឹងអូនបើឫជាតិឆ្ងាញ់អញ្ចឹងណាអូនដូចថាស្ដាយដាក់អស់ហ្មងចាអាចលេបទឹកដោះបានក៏លេបចាស់ញ៉ាំអើយញ៉ាំឥឡូវហ្នឹងហ្មងបងចាំស្អែកអូនព្រោះថាមិញជាងពីរបាត់ឯងរៀងស្អកស្អាកតិចចាពុទ្ធាអរុយអាឡូវេរ៉ារសជាតិចាក្រូចឆ្មាជួយបំបត្តិឈប់កុំអាញ៉ាំកុំអាញ៉ាំមើលរង្វាន់សិនមើលអាអរគុណរង្វាន់មែនឯនោះត្រូវអាមូលមូលទុកចាយោសុំម្ដងទៀតចាអរគុណលើឲ្យកញ្ញាចាក់យ៉ាភ្លក់ទីមើលជាតិចាញ៉ាំមើលអូនញ៉ាំបាត់បងចាមានម្ដងមានម្ដងញ៉ាំបាត់បងតតបានម្ដងផងបញ្ញាមទៀតណាអូមាត់នេះអាសាខោបើអីសាយអូមីអូចេញចេញតាញតាយមកនេះចេញអានឹងតែសៃបងនឹងតែសៃអាឡូវេរ៉ាចាអត់ដាក់ថាអូឆ្ងាញ់មិនបាច់ឆ្ងាញ់ណាអត់ទេបងអីកូនយ៉ាងណាចាចាក់យ៉ាងរសជាតិមិនដែររសជាតិមិនដែរចារសជាតិមិនដែរអូនតែម្ដងបងខ្ញុំជួយស្លាំពុកកោហ៎ស្លាំបងថែម5បាត់ទៀតក៏បានដែរមិញអីចាថែម5បាត់ទៀតឥឡូវចេប្រាប់បងចារធី5បាត់ទៀតហ្នឹងគឺចាក់យ៉ាងអត់គិតលុយទេតែលុយអូខេអត់គិតតាឥឡូវនេះយើងក៏មានកាដូដែរគាត់មានកាដូពីស៊ូស៊ូស៊ីអាឡូវេរ៉ាចាគ្រប់បាត់បាត់ហ្នឹងក៏មកគុំនេះអីព្រោះវាធ្ងន់ដែរចាអញ្ចឹងឬក៏យួរហ្មងឲ្យលោករីជីកាន់សិនចាំយកទៅឲ្យនៅក្រោយចាឲ្យគាត់យួរចឹងរហូតទៅចាបងចម្រុងពេលហ្នឹងគឺគាត់យួរចឹងរហូតអូតែការងារបងចម្រុងខ្ញុំត្រូវធ្វើទាំងអស់មែនហ่าបាយជំនួសគេបាយជំនួសណាអត់មកថាទូឯងទៅលោតពីលើអាគីបាយក៏ត្រូវទៅលោតដែរព្រោះទូជំនួសពេលចឹងងប់ទូជំនួសតើចាតាយ៉ាមានពាក្យបិយបីចានៅក្នុងថ្ងៃនេះអរគុណណាបងស្រីសំចៃបងស្រីចាបងស្រីអឺមួយទៀតចាបងស្រីអើតាមកទៅចាក់នំមកសែតរបស់ហាត់ណាអរគុណចានាងខ្ញុំយាយាក៏សូមអរគុណដល់ស្ថានីយ៍ទូរទស្សន៍ស៊ីគ្នាដែលតែងតែផ្ដល់កិត្តិយសសម្រាប់នាងខ្ញុំរៀងរាល់កម្មវិធីអរគុណដល់កម្មវិធីស៊ូស៊ូស៊ីអាឡូវីរ៉ាដែលតែងអបដែលផ្ដល់កិត្តិយសសម្រាប់នាងខ្ញុំយាយានៅថ្ងៃនេះផងដែរអរគុណចាអរគុណយាយាចាអរគុណចាជួបគ្នានៅពេលក្រោយជាបន្តទៀតចាហើយហើយអូយមកប្រុសប្រុសអីកាន់បបិនក៏កូនសោយម៉េចហើយតើដីដេកអីមិនកើតនេះបើថាលីសងសានណោះលីកាត់សមុទ្រអត់មានលោអ៊ូមួយម៉ាត់ក៏អត់ដែរចាឥឡូវនេះបកគោជូនគេចាយកបងខែឥឡូវបកគោជូនគេតែកុំហៅណិតអរគុណច្រើនចាឥឡូវនេះកញ្ញាយ៉ាយ៉ាសូមសម្រាប់មួយផ្លែសិនដល់គាត់នៅមានបទចម្រៀងជាច្រើនទៀតដើម្បីបំរើអារម្មណ៍ទស្សនិកជនចាដូច្នេះពីកម្មវិធីតន្ត្រីស៊ូស៊ូស៊ីចាសូមពេលអនុញ្ញាតវគ្គនេះគាត់មានបទចម្រៀងបែបមនោសញ្ចេតនាឬក៏បទញាក់សូមផ្ដល់ជាសម្លេងស្វាគមន៍ទាំងអស់គ្នាI'm not afraid to die.
con con cha đi đi sanap ning khnyom mui bot tiet phong dai cha ខ្ញុំក៏សូមអរគុណដល់ថានិទិសទួស៊ីគ្នេហើយបទជំនាញនេះដែរសូមផ្ញើជូនដល់ទស្សនិកជនទាំងអស់គ្នាអរគុណដល់ចាន់ចាន់ស្លន់ផងដែរចាអរគុណអរគុណចាអរគុណសម្រាប់ពេលនេះពីកម្មវិធីអនុញ្ញាតសម្រាប់បន្តិចសិន